ពេលកន្លងមកលោកអនុទានដែលជានាយករដ្ឋមន្ត្រីចាំផ្ទះរបស់ប្រទេសថៃក៏បានប្រកាសថាគ្មានបទឈប់បាញ់ណាមួយកើតឡើងជាមួយនឹងកម្ពុជានោះទេប៉ុន្តែផ្ទុយទៅវិញនៅពេលនេះនាយករដ្ឋមន្ត្រីថៃចាំផ្ទះលោកអនុទានហាក់បន្ទន់ចំហនិងប្រយ័ត្នប្រយែងពាក្យសម្ដីជាងមុនដោយបានលើកឡើងអំពីកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីឈានទៅដល់ស្រ័យចំនួនព្រំដែនជាមួយកម្ពុជាហើយថែមទាំងបានទទូចឲ្យកម្ពុជាវិលចូលតុចរចាគ្នានេះបញ្យងតាមការរាយការណ៍របស់កាសែតថៃ The Nation នៅថ្ងៃទី17 ខែធ្នូការអំពាវនាវរបស់មេដឹកនាំថៃរូបនេះបានធ្វើឡើងនៅពេលដែលកិច្ចប្រជុំពិសេសថ្នាក់រដ្ឋមន្ត្រីការបរទេសអាស៊ាននឹងគ្រោងធ្វើឡើងនៅថ្ងៃទី22 ខែធ្នូនៅឯប្រទេសម៉ាឡេស៊ីនៅសប្តាហ៍ក្រោយនេះហើយសេនាធិការកងទ័ពជើងគោកថៃលោកឆៃយ៉ាផុតនៅថ្ងៃទី17 ខែធ្នូបានប្រឹងចេញមកនិយាយលៀងខ្លួនជាមុនថាយុទ្ធសាស្ត្ររបស់ថៃនៅក្នុងចំនួនព្រំដែនកម្ពុជាដែលបាននឹងកំពុងបន្តនោះគឺគោលបំណងដើម្បីរក្សាការគម្រាមកំហែងរបស់កងទ័ពកម្ពុជាទៅលើប្រទេសថៃប៉ុណ្ណោះទាំងដែលខ្លួនឯងជាអ្នកឈ្លានពានមកលើកម្ពុជាប្រើទាំងកំភ្លើងធំយន្តហោះទម្លាក់គ្រាប់បែកចង្កោមដ្រូនពិឃាតថែមទាំងបាញ់ផ្សែងពុលមកលើកម្ពុជាទៀតផងនេះបើយោងតាមកាសែតថៃខៅសតចុះផ្សាយនៅថ្ងៃទី17 ខែធ្នូជាមួយគ្នានេះមេបញ្ជាការកងទ័ពអាកាសថៃឯណោះវិញក៏បានចេញមកបញ្ជាក់អំពីការដាក់លក្ខខណ្ឌ3ចំណុចទាំងមិនសមទំនងរបស់ភាគីថៃដែលតម្រូវឲ្យកម្ពុជាអនុវត្តដើម្បីមានបទឈប់បាញ់ហើយលក្ខខណ្ឌទាំង3នោះរួមមាន 1. កម្ពុជាត្រូវជាអ្នកប្រកាសបទឈប់បាញ់ជាមុន 2. ការបញ្ឈប់អរិភាពត្រូវតែធ្វើឡើងដោយសកម្មភាពជាក់ស្ដែងនិងធ្វើជាបន្តបន្ទាប់ 3. កម្ពុជាត្រូវតែបង្ហាញពីការបដិញ្ញាចិត្តដែលស្មោះត្រង់និងម៉ឺងម៉ាត់បំផុតចំពោះការដោះមីនរួមគ្នាហើយថៃក៏បានថាសំណើទាំង3នេះគឺសាមញ្ញណាស់ហើយសំណើរបស់ប្រទេសថៃដែលលើកឡើងថាសាមញ្ញនេះបានរំលឹកឲ្យដឹងថាសំណើដ៏សាមញ្ញមួយផ្សេងទៀតដែលត្រូវបានធ្វើឡើងកាលពីក្នុងឆ្នាំ1938ជាថ្នូវនឹងការដោះដូរយកសន្តិភាពនាពេលនោះប្រទេសឆេកូស្លូវ៉ាគីបានប្រគល់តំបន់ព្រំដែនមួយដែលខ្លួនគ្រប់គ្រងដែលសម្បូរទៅដោយប្រជាជនរបស់អាល្លឺម៉ង់រស់នៅគឺតំបន់ស៊ុយអែតតង់ឡង់ឲ្យទៅណាស៊ីអាល្លឺម៉ង់វាដូចជាសំណើស្វែងរកសន្តិភាពរបស់ថៃនៅក្នុងពេលបច្ចុប្បន្ននេះដែរសំណើនេះត្រូវបានលើកឡើងថាមានភាពចាំបាច់សម្របសម្រួលមួយហើយប្រហែលជាងាយស្រួលមួយដើម្បីសម្របសម្រួលនិងធានាសុវត្ថិភាពនៅអឺរ៉ុបក៏ប៉ុន្តែរឿងទាំងនេះគឺជាប្រវត្តិសាស្ត្រនៃសង្គ្រាមលោកលើកទី2ហើយប្រទេសថៃមិនមែនអាល្លឺម៉ង់ទេហើយចំនួននេះក៏មិនមែនជាបបផែននៃសង្គ្រាមលោកនោះដែរទោះបីជាយ៉ាងណាក៏ដោយលក្ខខណ្ឌស្វែងរកសន្តិភាពរបស់ភាគីថៃគឺគ្មានអ្វីក្រៅពីបិទបាំងដើម្បីបន្តសង្គ្រាមឈ្លានពានជាមួយកម្ពុជានោះទេការទាមទាររបស់ប្រទេសថៃនៅដែនអធិបតេយ្យភាពរបស់កម្ពុជាគឺគ្មានមូលដ្ឋាននៅក្នុងច្បាប់អន្តរជាតិហើយប្រទេសថៃគឺមិនអាចស្វែងរកការគាំទ្រពីអន្តរជាតិបានដែរប្រសិនបើនិយាយឲ្យសាមញ្ញទៅគឺជាការរំលោភបំពានច្បាប់អន្តរជាតិការរំលោភបំពានកិច្ចព្រមព្រៀងសន្តិភាពដែលសម្របសម្រួលនឹងគាំទ្រដោយសហរដ្ឋអាមេរិកហើយការសម្លុតនឹងគម្រាមកំហែងប្រទេសជិតខាងដែលជារដ្ឋអធិបតេយ្យមួយរបស់រដ្ឋប្រជាជាតិអាស៊ានយើងមិនអាចចរចាដោយចុងកណ្ដុងបានទេហើយការលើកឡើងអំពីលក្ខខណ្ឌបទឈប់បាញ់របស់ប្រទេសថៃគឺមិនអាចទទួលយកបានទាល់តែសោះខណៈពេលដែលប្រទេសថៃមិនគោរពកាតព្វកិច្ចរបស់ខ្លួនក្រោមកិច្ចព្រមព្រៀងបទឈប់បាញ់ដែលសម្របសម្រួលនឹងគាំទ្រដោយសហរដ្ឋអាមេរិកប៉ុន្តែបងប្អូនមានចាប់អារម្មណ៍ដែរទេមីននៅពេលដែលធ្វើសង្គ្រាមដូចជាគ្មានកងទ័ពណាម្នាក់ជាន់មីនទាល់តែសោះកងទ័ពសៀមដើរពេញព្រៃប៉ុន្តែមិនមានជាន់មីនសំបីតែមួយប៉ុន្តែឲ្យតែមានបទឈប់បាញ់កើតឡើងមានតែងតែផ្ទុះឡើងនៅតាមបណ្ដោយព្រំដែនជានិច្ចនេះគឺឲ្យយើងមើលឃើញអំពីល្បិចដ៏ថោកទាបរបស់ប្រទេសសៀមមួយនេះហើយយ៉ាងណាក៏ដោយចុះលោកអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីនិងជាប្រធានអាស៊ានបដូវវិនបានបញ្ជាក់កាលពីថ្ងៃទី17 ខែធ្នូថាលោកបានទំនាក់ទំនងទៅកាន់មេដឹកនាំថៃនិងកម្ពុជាហើយភាគីទាំងពីរក៏បានបង្ហាញនៅគោលបំណងឲ្យមានបទឈប់បាញ់ដើម្បីចរចាបញ្ចប់ចំនួនឲ្យបានឆាប់បំផុតយ៉ាងដែលកន្លងមកលោកអានូទីនហើយនឹងថ្នាក់ដឹកនាំកម្ពុជានៅក្នុងប្រទេសថៃបានចេញមកនិយាយម្នាក់ម្ដងថានឹងមិនមានបទឈប់បាញ់ជាមួយកម្ពុជានោះទេមើលទៅប្រហែលជាមានគំនាបពីបរទេសខ្លាំងហើយក៏បានឈ្លានពានមកលើកម្ពុជាយូរហើយដែរប៉ុន្តែមិនអាចទទួលបានជោគជ័យទាល់តែសោះហើយលោកអានូទីនឆៃវីរៈគុលនាយករដ្ឋមន្ត្រីចាំផ្ទះរបស់ថៃរូបនេះក៏បានផ្ដល់បទសម្ភាសន៍នៅវិមានរដ្ឋាភិបាលនៅថ្ងៃទី18 ខែធ្នូឆ្នាំ2025តាក់ទងនឹងរបាយការណ៍ដែលថាប្រទេសចិននឹងបញ្ជូនបេសកជនពិសេសមួយរូបមកទស្សនកិច្ចនៅប្រទេសថៃនិងកម្ពុជានៅថ្ងៃទី18 ខែធ្នូឆ្នាំ2025នេះដើម្បីសម្របសម្រួលការប៉ះទង្គិចគ្នាតាមព្រំដែនរវាងកម្ពុជានិងថៃហើយលោកអានូទីនក៏បាននិយាយថាដោយសារលោកមិនទាន់ទទួលបានការតាក់ទងមកនៅឡើយទេប្រទេសចិនប្រហែលជាបានសម្របសម្រួលតាមរយៈបណ្ដាញការទូតប៉ុន្តែលោកមិនទាន់ត្រូវបានជូនដំណឹងអំពីបញ្ហានេះនៅឡើយទេហើយឆ្លើយនឹងសំណួររបស់សារព័ត៌មានតាក់ទងនឹងចំហរបស់ប្រទេសថៃលោកអានូទីននៅតែទន្ទឹងជាប់មាត់ថាបើនរណាម្នាក់ចង់និយាយជាមួយពួកគេគួរតែនិយាយបែបនេះថាកម្ពុជាត្រូវតែឈប់បាញ់
និងឈប់វាយប្រហារប្រទេសថៃថៃគ្រាន់តែជាអ្នកការពារខ្លួននិងសងសឹកវិញប៉ុណ្ណោះហើយលោកអនុទានក៏បាននិយាយទៀតថានៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសថៃមិនដែលឈ្លានពានប្រទេសជិតខាងរបស់ខ្លួននោះទេទាំងដែលពេលកន្លងទៅយើងបានដឹងហើយថាប្រទេសថៃមានចំនួននៅគ្រប់បណ្ដាព្រំដែនទូទាំងប្រទេសនានាដែលនៅជាប់ព្រំដែនជាមួយនឹងខ្លួនកោតតែនាយករដ្ឋមន្ត្រីចាំផ្ទះមួយរូបនេះហ៊ាននិយាយពាក្យនេះចេញមកទៅកើតទាំងដែលខ្លួនឯងមានសត្រូវជំទិះចេញទៅខាងណាក៏មិនត្រូវជាមួយនឹងគេដែរនៅពេលសារព័ត៌មានសួរទៀតថាតើស្ថានភាពនឹងត្រូវបញ្ចប់នៅពេលណានាយករដ្ឋមន្ត្រីចាំផ្ទះរូបនេះក៏បានឆ្លើយថាប្រទេសថៃកំពុងការពារដែនអធិបតេយ្យភាពរបស់ខ្លួនសេចក្តីថ្លៃថ្នូរទឹកដីនិងសុវត្ថិភាពប្រជាជនរបស់ខ្លួនយ៉ាងណាមិញការលើកឡើងរបស់លោកអនុទានគ្រាន់តែជាវោហារសាស្ត្រដើម្បីបង្ហាញថាថៃជាជនរងគ្រោះហើយប្រើលេសនេះលេសនោះផ្សេងទៀតដើម្បីបញ្ជាក់ថាការបន្តសកម្មភាពវាយប្រហារឥតរើសគោលដៅរបស់ខ្លួនមកលើកម្ពុជាគឺស្របច្បាប់ប៉ុណ្ណោះចៅសៀមរុកនេះក្រៅពីសារព្រោះពាក្យភូតភកកុហកដើម្បីចលេះដណ្ដើមយកទឹកដីរបស់កម្ពុជាហើយមន្ត្រីយោធាកម្ពុជារបស់ថៃបានបញ្ជាក់យ៉ាងច្បាស់ពីគោលដៅរបស់ខ្លួនមួយទៀតគឺបំផ្លាញសមត្ថភាពការពារជាតិរបស់កម្ពុជាឲ្យធ្លាក់ចុះខ្សោយនៅក្នុងប្រវត្តិសាស្ត្របានកត់ត្រាថាថៃធ្លាប់ឈ្លានពានមកលើកម្ពុជាពីមុនមកហើយរហូតមកដល់សម័យទំនើបនេះថៃនៅតែបន្តមិនបោះបង់ចោលមហិច្ឆតាធ្វើសង្គ្រាមពង្រីកទឹកដីនេះឡើយម្យ៉ាងទៀតកម្ពុជាជាប្រទេសតូចមួយទើបតែងើបចេញពីសង្គ្រាមស៊ីវិលមិនដែលមានគំនិតស្មោកគ្រោកទៅធ្វើសង្គ្រាមឈ្លានពានប្រទេសធំជាងខ្លួនដូចជាថៃនោះទេហើយផុសតាងបានបង្ហាញយ៉ាងច្បាស់ក្រឡែតនិងមើលឃើញដល់ផ្ទាល់ភ្នែកនៅលើសមរភូមិថៃបានប្រើអាវុធធុនធ្ងន់ជាពិសេសយន្តហោះចម្បាំងរបស់អាមេរិកនិងស៊ុយអែតទៀតផងដែលបានយកគ្រាប់មកទម្លាក់នៅលើដែនអធិបតេយ្យភាពរបស់កម្ពុជាចំណែកឯកម្ពុជាគ្រាន់តែប្រើកម្លាំងឈរជើងលើដីគោករបស់ខ្លួនវាយទប់ទល់នឹងសត្រូវឈ្លានពានតែប៉ុណ្ណោះហើយខណៈនេះប្រទេសថៃកំពុងតែប្រឈមនឹងសម្ពាធសេដ្ឋកិច្ចកាន់តែខ្លាំងនៅក្នុងឆ្នាំ2025ខណៈវិបត្តិសេដ្ឋកិច្ចចំនួន4រួមមានចំនួនព្រំដែនកម្ពុជាអស្ថិរភាពនយោបាយការធ្លាក់ចុះសេដ្ឋកិច្ចនិងទឹកជំនន់ហើយចំនួនព្រំដែនជាមួយកម្ពុជាការប៉ះទង្គិចគ្នានៅតាមបណ្ដាព្រំដែនកម្ពុជាបានធ្វើឲ្យថៃបាត់បង់ថវិកាជាង 10,000 លានបាតរួចទៅហើយលើការចំណាយសម្រាប់ជំនះមនុស្សនិងការខូចខាតទ្រព្យសម្បត្តិជាមួយគ្នានេះការបិទព្រំដែនក្នុងរយៈពេលយូរអាចបង្កឲ្យខាតបង់ពាណិជ្ជកម្មប្រហែលជា 10,000 លានបាតក្នុងមួយខែបន្ថែមពីនេះរដ្ឋាភិបាលរបស់ថៃបានត្រៀមថវិកាយ៉ាងហោចណាស់ 25,000 លានបាតសម្រាប់ប្រតិបត្តិការសង្គ្រោះនិងសន្តិសុខនេះបើយោងតាមទិន្នន័យដែលធ្លាប់ចុះផ្សាយដោយព័ត៌មាន Reuters, Nikkei Asia និង Thai Enquirer អស្ថិរភាពនយោបាយភាពចលាចលផ្នែកនយោបាយបន្ទាប់ពីការរំលាយសភាបានធ្វើឲ្យប៉ះពាល់សេដ្ឋកិច្ចថៃបន្ថែមទៀតសាកលវិទ្យាល័យនៃសភាពាណិជ្ជកម្មថៃបានប្រមាណថាអស្ថិរភាពនយោបាយនិងការបោះឆ្នោតជាថ្មីអាចធ្វើឲ្យសេដ្ឋកិច្ចថៃបាត់បង់លើសពី 112,000 លានបាតដែលបង្កឲ្យមានការយឺតយ៉ាវក្នុងការអនុម័តកញ្ចប់ថវិកាឆ្នាំ2026និងធ្វើឲ្យគម្រោងហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាការចំណាយលើសុខុមាលភាពនានាត្រូវបានជាប់គាំងនៅក្នុងរយៈពេលប្រមាណជាង10ថ្ងៃកន្លងមកនេះស្ថានភាពនៅតាមបណ្ដោយព្រំដែនបានឈានដល់ចំណុចកំពូលនៃសង្គ្រាមដ៏ស្រិចស្រាវរវាងកម្ពុជានិងថៃអ្វីដែលគួរឲ្យកត់សម្គាល់បំផុតនោះគឺការខំប្រឹងបិទបាំងព័ត៌មានរបស់សៀមដើម្បីបិទបាំងការពិតដ៏ជូរចត់នៅមុខប្រជារាស្ត្រខ្លួនឯងយោងតាមប្រព័ន្ធផ្សព្វផ្សាយបានឲ្យដឹងថាចំនួនទាហានថៃដែលបានបាត់បង់ជីវិតនៅក្នុងសមរភូមិមានរហូតដល់រាប់ម៉ឺននាក់ប៉ុន្តែព័ត៌មាននេះត្រូវបានគេបិទបាំងយ៉ាងជិតនៅក្នុងគោលបំណងរក្សាមុខមាត់ជាតិនិងដើម្បីបង្ការកុំឲ្យមានចលាចលនៅក្នុងប្រទេសដែលកំពុងតែបរាជ័យក្រោមស្នាដៃកងទ័ពកម្ពុជានេះគឺជាការអាម៉ាស់ដ៏ធំធេងបំផុតរបស់ប្រទេសថៃដែលមិនហ៊ានទម្លាយឲ្យដឹងជាសាធារណៈឡើយយុទ្ធសាស្ត្របិទបាំងព័ត៌មាននេះត្រូវបានគេមើលឃើញថាការព្យាយាមយ៉ាងអស់សង្ឃឹមដើម្បីលាក់បាំងនូវភាពទន់ខ្សោយរបស់ខ្លួននិងដើម្បីរក្សានៅអំណាចរបស់ស្ដេចនិងមេទ័ពដែលកំពុងរងការរិះគន់ខាងផ្ទៃក្នុង